អរគុណច្រើន ចាលោកអ្នកទើបតែទទួលអារម្មណ៍រីករាយជាមួយនឹងបទចម្រៀង3បទជាកិច្ចចាប់អារម្មណ៍កម្មវិធីប៉ុន្តែជាមួយនឹងកម្មវិធីនៅសក់បទចម្រៀងជាច្រើនបទទៀតដែលនឹងមកបំពេញអារម្មណ៍លោកអ្នកនៅក្នុងថ្ងៃចុងសប្តាហ៍ចាថ្ងៃនេះគឺជាថ្ងៃសៅរ៍មានបងប្អូនខ្លះគាត់ទស្សនានៅគេហដ្ឋានបងប្អូនខ្លះក៏នាំក្រុមគ្រួសារអញ្ជើញទៅកម្សាន្តនៅតាមរមណីយដ្ឋានផ្សេងៗប៉ុន្តែកុំភ្លេចនៅក្នុងការបើកបរចាត្រូវតែគោរពច្បាប់ចរាចរណ៍យោគយល់អធ្យាស្រ័យគ្នាទៅវិញទៅមកមិនចឹងលោកសេដ្ឋា បាទ ចា៎ បើករថយន្តមានដាក់ខ្សែក្រវ៉ាត់ទេ ដាក់អូដាក់ជារៀងរាល់ អ្នក ពេល បើកដាក់អ្នកអង្គុយចិត្តក៏ត្រូវដាក់ ចាដាក់ទាំងអស់គ្នា បើអត់ដាក់បលិផាក ចា យើងនិយាយភាសាសាមញ្ញហ្មងគឺបលិផាក ចាចា គាត់ហៅណែនាំណា ចា តាមពិតទៅគឺនេះគឺជាការយកចិត្តទុកដាក់បាទយ៉ាងជ្រាលជ្រៅនិងបាទផុសផុលជាទីបំផុតអំពីសំណាក់ប្រមុខរាជរដ្ឋាភិបាលអំពីសុខសុវត្ថិភាពរបស់បងប្អូនប្រជាពលរដ្ឋយើងដូច្នេះបាទមិនមែនថាអូត្រូវបង្ខំទេគឺត្រូវរក្សានៅសុខកម្លភាពនិងសុខសុវត្ថិភាពរបស់យើងផ្ទាល់តែម្ដង ចា នៅពេលដែលយើងបើករថយន្តពាក់ខ្សែក្រវ៉ាត់ប្រសិនបើគ្រោះថ្នាក់ចរាចរណ៍ជាយថាហេតុ ចា អាចថារថយន្តមិនមែនថាយើងបើកទៅបុកគេទេ ចា រថយន្តរបស់យើងបែកកង់ ចា ណា ចា អាចទាញចកោតទៅប៉ះនេះប៉ះនោះយ៉ាងទៅនៅពេលដែលយើងមានខ្សែក្រវ៉ាត់ ចា ការពារខ្លួនយើងបានដំទ្រូងអត់ទៅប៉ះនឹងចង្កូតរថយន្តទេ ចា ខ្ញុំសូមជំរាបជូនថាខ្ញុំធ្លាប់គ្រោះថ្នាក់ចរាចរណ៍ អូ បាទ ចា នៅក្នុងរថយន្តរបស់ខ្ញុំបានមានគ្នា4នាក់ ចា ហើយខ្ញុំបានគឺអ្នកកាន់ចង្កូត បើកបរ តែអត់បានពាក់ខ្សែក្រវ៉ាត់កាលពីឆ្នាំ2006ណា ចា ធ្វើដំណើរលបឿនរថយន្តរបស់ខ្ញុំបានអត់លឿនទេប្រហែលជា15ទៅ20គីឡូម៉ែត្រក្នុង1ម៉ោង ចា រថយន្តមកប្រច្រាស់ផ្លូវគ្នាបើយើងមិនប្រកាន់ស្ដាំ ចា គាត់មកគាត់កង់ អូរថ បាទ យន្តធំ 10រថយន្តធំរថយន្ត ចា ដឹកដីណា ចាចា បាទគាត់គិចលមកមក អូ ហើយនៅទទឹមខ្ញុំបានហ្នឹងមានម៉ូតូ2កំពុងតែជែងគ្នាដែរ ចា ខ្ញុំអត់ហ៊ានគិចគាត់ទេ ចា ខ្លាចប៉ះម៉ូតូធ្លាក់ស្នាមភ្លោះ ចា ដល់អញ្ចឹងគាត់ជន់កង់ក្រោយក្រឹបរថយន្តមួយនៅសល់តែ200ដុល្លារសហរដ្ឋអាមេរិកទេសិពៅជឿអត់ អូយ គេហៅថាកាប់សាច់លក់ មិត្តភ័ក្តិគឺជាអ្នកកាត់តមួយរូបដែរនៅបណ្ដាញទូទៅកម្ពុជា CTN គាត់អង្គុយនៅខាងខាងគ្រោះថ្នាក់តែម្ដង ចា ព្រោះបើករថយន្តចកោតស្ដាំណា ចា ដល់អញ្ចឹងរៀងពិបាកដែរហេងមែនតើបាទគាត់អត់មានគ្រោះថ្នាក់អីតែស្បែកជើងបាក់ទាំងពីរ ជើង ស្បែកជើង ស្បែកជើងមិនបាក់ជើងបាក់ស្បែកជើង បាទឯខ្ញុំបាទប្រេះឆ្អឹងជំនីអស់3 អូ បាទ ចា ព្រោះអត់បានពាក់ខ្សែក្រវ៉ាត់ទៅពឹងសេពើគិតមើលចកោតឡាននឹងវាចតើកម្លាំងយើងយ៉ាងម៉េច ចា បាទ ប៉ុន្តែ ដូច្នេះមានតែការពាក់ខ្សែក្រវ៉ាត់ហើយនឹងប្រុងប្រយ័ត្នជាទីបំផុតនោះជាផុតពីគ្រោះថ្នាក់ដែលកើតឡើងជាយថាហេតុ ចាត្រឹមត្រូវចាឲ្យសម្រាប់អ្នកដែលបើកបរម៉ូតូកង់ត្រូវតែពាក់មួកសុវត្ថិភាពត្រូវតែពាក់កញ្ចក់ចាគោរពច្បាប់ចរាចរណ៍អធ្យាស្រ័យគ្នាទៅវិញទៅមកចាអរគុណនេះគឺជាពាក្យពេចន៍ខ្លីៗជាការណែនាំដល់បងប្អូនដែលកំពុងតែធ្វើដំណើរនៅតាមដងវិថីចាឥឡូវនេះសូមទទួលស្ដាប់ជាមួយនឹងបទចម្រៀងនៅក្នុងកម្មវិធីរបស់យើងជាបន្តទៀតចាបទចម្រៀងបីបទចូលខ្លួនមកបំរើអារម្មណ៍លោកអ្នកចាបទទី1តម្រូវទៅលើកញ្ញាផននីដាដំណើរចូលបទទី2កញ្ញាឡៅបុផាយ៉ាងណាស្នេហ៍ខ្ញុំបទទី3លោកប៊ុនណាតនិងអ្នកនាងសវណ្ណឆៃក្លិនខ្លួនចំប៉ា បាទសូមតាមដានទស្សនានៅបទចម្រៀងបីបទបន្តពីកម្មវិធីដូចតទៅសូម សូ ជម្រាប មគ្រប់ជើង